ដល់សម្បត្តិម្លងសំជុំជំនឿបើកចំណងទៅថាកំមុំគុំជាងស្អាតជាងគេចឹងបងប្អូនមកចូលទៅមើលវីដេអូម្លងជួយឲ្យដល់យើងមានដៃផងបាទគុំជាងអញ្ចឹងបាទវាអត់រស់ទេបងប្អូនបាទចិត្តដល់ថ្ងៃទៅស្រុកខ្ញុំដេកមិនសក់ពេកមិនលក់ឡើយរសាប់រសល់ដល់ហើយក្នុងខ្លួនខ្ញុំអើយចេះតែមិនទេនឹកឃើញកាលនៅពីតូចរត់លេងនៅតាមវាលស្រែគឺនោះខ្ញុំនឹងពុកម៉ែបាននាំគ្នាទៅមើលគេលេងខនសឺតដល់ថ្ងៃចេញពីភ្នំពេញគ្មានទុកទូមនិញកាត់ជ្រោយជាងបើព្រែកលៀបព្រែកចាញ់មកកែងហើយហួងទៅដល់នឹងស្រុកបាត់ធាយចេញពីផ្សារផ្អើយទំនប់កណ្ដែកដែលណាពោះទៀតដល់ផ្សារតំប្រងនឹងដល់ស្រុកជលគិរីចង់និយាយពីកំមុំគុំជើងអងរូនបេះដូងឲ្យខ្ញុំស្រឡាញ់អ្នកខ្នក់គួរឲ្យខ្ញុំខ្លាញ់មិនគួរឲ្យស្រឡាញ់ពូជបងក៏ធំតែត្រាប់កំពុងបើស្រូវក៏កៅឬស្អីដឹងគូចស្អាតទៅមិនរួចជាមួយនឹងអ្នកភូមិជើងឡើយណាចេញពីភ្នំពេញបន្តកាត់ទំនប់តកុយរហូតដល់ស្រុកនឹកម៉ែហើយនឹងនឹកពុកនឹកយាយនឹកតានឹកសង្សារដែរនឹកទៀងបងប្អូននឹកខ្លាំងគឺនឹកគូស្នេហ៍កាលនោះមានមេពេលយើងជួបគ្នាស្នេហ៍គ្រាដំបងបាទបងប្អូនឃើញវីដេអូប្រឡងឲ្យជួយឲ្យមើលដែរជួយឲ្យបេះដូងផងបាទដើម្បីឆ្លាញ់សិល្បៈទេបងប្អូនគឺមិនពិរោះទេបាទគុណក៏គ្មានន័យអីដែរបងប្អូនបាទចិត្តដល់ថ្ងៃទៅស្រុកខ្ញុំដេកមិនសក់ពេកមិនលក់ឡើយរសាប់រសល់ដល់ហើយក្នុងខ្លួនខ្ញុំអើយចេះតែមិនទេនឹកឃើញកាលនៅពីតូចរត់លេងនៅតាមវាលស្រែគឺនោះខ្ញុំនឹងពុកម៉ែបាននាំគ្នាទៅមើលគេលេងខនសឺតដល់ថ្ងៃចេញពីភ្នំពេញគ្មានទុកទូមនិញកាត់ជ្រោយជាងបើព្រែកលៀបព្រែកចាញ់មកកែងហើយហួងទៅដល់នឹងស្រុកបាត់ធាយចេញពីផ្សារផ្អើយទំនប់កណ្ដែកដែលណាពោះទៀតដល់ផ្សារតំប្រងនឹងដល់ស្រុកជលគិរីចង់និយាយពីកំមុំភូមិជើងអងរូនបេះដូងឲ្យខ្ញុំស្រឡាញ់អ្នកខ្នក់គួរឲ្យខ្ញុំខ្លាញ់មិនគួរឲ្យស្រឡាញ់ពូជបងក៏ធំតែត្រាប់កំពុងបើស្រូវក៏កៅឬស្អីដឹងគូចស្អាតទៅមិនរួចជាមួយនឹងអ្នកភូមិជើងឡើយណាចេញពីភ្នំពេញបន្តកាត់ទំនប់តកុយរហូតដល់ស្រុកនឹកម៉ែហើយនឹងនឹកពុកនឹកយាយនឹកតានឹកសង្សារដែរនឹកទៀងបងប្អូននឹកខ្លាំងគឺនឹកគូស្នេហ៍កាលនោះមានមេពេលយើងជួបគ្នាស្នេហ៍គ្រាដំបងបាទបងប្អូនឃើញវីដេអូប្រឡងឲ្យជួយឲ្យមើលដែរជួយឲ្យបេះដូងផងបាទ